សូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Ema Thy Thy នៅពេលនេះក៏សូមអញ្ជើញអស់លោកអ្នកចាងាកមកកាន់ព័ត៌មានទាក់ទងទៅនឹងតារាកូរ៉េវិញម្ដងគឺក្រុមចម្រៀង K-pop ដ៏ល្បីចាគឺ BLACKPINK រូបរបស់ Jennie នឹងបង្ហាញនៅលើលំហអាកាសតាមរយៈផ្កាយរណបក្នុងថ្ងៃគម្រប់ខួប4ឆ្នាំរបស់ BLACKPINK រយៈពេល74ឆ្នាំទៅហើយដែលក្រុមចម្រៀងស្រីលំដាប់អន្តរជាតិ BLACKPINK បាននាំមកនៅអ្វីដែលថ្មីថ្មីជាមួយនឹងបទចម្រៀងរបស់ពួកគេដែលសុទ្ធសឹងតែទទួលបានការគាំទ្រពីមហាជនជាពិសេសគឺ Fan Fan របស់ពួកគេផ្ទាល់តែម្ដងចឹងតាមរយៈជាសមាជិកក្រុមទាំង4នាក់របស់ BLACKPINK គឺពិតជាមានសម្រស់ស្រស់ស្អាតក៏ដូចជាទេពកោសល្យចាស់នៅក្នុងការច្រៀងនិងការបង្ហាញនូវសមត្ថភាពក្បាច់រាំរបស់ពួកគេចាស់ដែលមានJennie នេះគឺជាមេក្រុមតតែម្ដងចាស់ Lisa ចាស់ Rose ហើយនិង Jinsu ចាស់ចឹងគឺម្នាក់ម្នាក់គឺសុទ្ធសឹងតែពោពេញទៅដោយទេពកោសល្យដែលធ្វើឲ្យចាស់ក្រុមទាំងមូលនេះគឺនៅពេលដែលចូលរួមគ្នាទៅគឺពិតជាទទួលបាននៅប្រជាប្រិយភាពខ្លាំងតែម្ដងចាឲ្យ Fan Fan គឺតែងតែតន្ទឹងចារងចាំមើលនៅបទចម្រៀងថ្មីរបស់ពួកគេជាបន្តបន្តទៀតចាឲ្យការគ្រប់គ្រងគឺថាពីមួយឆ្នាំទៅមួយឆ្នាំគឺកាន់តែច្រើនទៅច្រើនទៅតែម្ដងជាក់ស្ដែងក្នុងថ្ងៃប្រារព្ធខួបលើកទី4នៃការបង្ហាញខ្លួនលើកដំបូងនៅថ្ងៃទី8ខាងមុខនេះក្រុមចម្រៀងស្រីមួយក្រុមនេះនិងក្រុម Fan ដ៏ធំដែលមានឈ្មោះ China Jennie Ba បានចំណាយផ្កាយរណបសិប្បនិម្មិតមួយឲ្យវិលជុំវិញផែនដីដើម្បីបង្ហាញរូបថតនិងវីដេអូរបស់ Jennie នៅលើលំហអាកាសជាការអបអរថ្ងៃគម្រប់ខួប4ឆ្នាំនៃការបង្ហាញខ្លួនរបស់នាងតាមសេចក្តីរាយការណ៍បានរដឹងថាផ្កាយរណបមួយនេះមកពីប្រទេសចិនដែលមានឈ្មោះថា Lady Bang Won ដែលមានតម្លៃប្រហែលជា16លានដុល្លារឯណោះគួររំលឹកផងដែរថាក្រុមចម្រៀងស្រីមួយក្រុមនេះបានបង្ហាញខ្លួនលើកដំបូងនៅថ្ងៃទី8ខែសីហាឆ្នាំ2016ជាមួយនឹងបទចម្រៀងដែលមានចំណងជើងថា Vistal ដែលបានកត់ត្រាចំណាត់ថ្នាក់លេខ1នៅក្នុងតារាចម្រៀងក្នុងស្រុកទាំងអស់រយៈពេលត្រឹមតែ4ម៉ោងបន្ទាប់ពីបានបង្ហាញជាសាធារណៈហើយតាំងពីពេលនោះមកពួកគេក៏ទទួលបានការគាំទ្រយ៉ាងឆាប់រហ័សស្ទើរតែមិនគួរឲ្យជឿតែម្ដងក្រឡេកមើលបទចម្រៀងចុងក្រោយរបស់ក្រុម BLACKPINK ដែលទើបតែបង្ហោះចាដែលមានចំណងជើងថា How You Like That រយៈពេលចាមួយខែជាងនេះគឺទទួលបានចាការ view មើលរហូតដល់ទៅជាង300លានដងឯណោះចាគឺជិតនឹង400លានដងហើយចានេះសុបបញ្ជាក់ឲ្យឃើញថាក្រុមតារាចម្រៀង BLACKPINK ក្រុមតារាចម្រៀងកូរ៉េស្រីស្រីមួយក្រុមនេះគឺពិតជាចាមានឥទ្ធិពលខ្លាំងមែនទែនចាទៅដល់ Fan Fan ដែលឆក់យកចាទស្សនិកជននឹងគឺច្រើនមែនទែនចាអាចគាត់សម្គាល់ឃើញថាគឺជាក្រុមចម្រៀងថ្មីមួយដែលល្បីចានៅក្នុងប្រវត្តិសាស្ត្រនេះចាចឹងក៏សូមមកបញ្ចប់ជាមួយនឹងព័ត៌មានទាក់ទងទៅនឹងតារាកូរ៉េយើងចាតែត្រឹមប៉ុណ្ណេះចាមានអ្វីចង់ខមមិនលោកអ្នកអាចខមមិននៅខាងក្រោមបានណាចាអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកជួបជាមួយនៅរូបនេះខ្ញុំនៅវីដេអូក្រោយ